Dansberg អាពីពីពីឆ្នះទឹកប្រាក់សរុប $100,000 Dansberg ឈ្ងុយស្រាបៀរលំងឆ្ងាញ់លើសពីស្រាបៀរធម្មតាពិសារដោយការទទួលខុសត្រូវ